Okay សួស្តីអ្នកគ្នាជំនាញនេះតទៅទៀតតកតងទៅនឹង style និង color តាមពិតទៅនេះខ្ញុំក៏ចង់ដាក់ចូលនៅក្នុង HTML ដែរប៉ុន្តែយើងរៀនយល់ដែរទៅប៉ុណ្ណឹងនៅក្នុងវិញ្ញាគេប្រើក្នុង CSS ទេណាវិញ្ញាគេប្រើក្នុង CSS តែជាងការក៏អាចប្រើក្នុង HTML ដែរអញ្ចឹងខ្ញុំដាក់មកអូខេអញ្ចឹងយើងត្រូវដឹងសិនអ្វីជា take អ្វីជា style attribute ណាអ្វីជា property អញ្ចឹងទៅចំពោះ take អ្នកគ្នាដឹងតាំងពីមេរៀនដំបូងណាអាណាជា HTML take នេះហើយមានអាបើ take មកបើ take នឹងបិទ take នេះគឺគេហៅថាមកធាតុទៅគេបងប្អូនអានេះ h1 នេះជា take ទៅគេអញ្ចឹងអាបន្ទាប់ពី h1 មកបន្ទាប់ពី take មកមានន័យថានៅក្នុងអា take បើទៅបងប្អូនគេហៅថា attribute នេះបងប្អូនឃើញមុខសញ្ញាស្មើនេះ style នេះអាហ្នឹងមិនយើងចិត្តសរសេរណាអត់ទេអាហ្នឹងគឺជា attribute ដែលគេដាក់មកពីនាយហ្មងគឺឈ្មោះ style ចឹងហ្មងណាសរសេរត្រូវចឹងហ្មងគឺ style សតតូចទាំងអស់អញ្ចឹងសរុបជារួមនៅក្នុង HTML គឺរាល់ take រាល់ attribute នេះគឺអត់មានអក្សរធំទេណាអក្សរតូចទាំងអស់ណាអក្សរតូចទាំងអស់អូខេរៀនទៅដល់ CSS ក៏ដូចជាអត់មានអក្សរធំដែរគឺអក្សរតូចទាំងអស់អត់ពិបាកទេបើយើងភាសាផ្សេងវាមានគេហៅអីលក្ខណៈដូចអីគេហៅបូកអូតនេះអាធំតូចអាហ្នឹងពិបាកអានេះអត់ប្រវត្តិចំណាំនេះគឺសូត្រទាំងអស់ជាង attribute នេះគឺនិយាយងាយយល់ពីច្រើនយើងរៀននៅក្នុងHTML គឺមាន attribute តែត្រូវប្រើទៀតតែទៅនឹង input អីគឺមាន attribute អញ្ចឹងស្គាល់ហើយអញ្ចឹងបន្ទាប់ពី take មក take មានតែមួយទេណាមានថា h1 ហ្នឹងអញ្ចឹងបន្ទាប់ពីវាមិនដែលមាន take មួយនៅក្នុងអា take បើកមិនដែលមាន h1 ហើយ h1 ក្នុងហ្នឹងទៀតអត់ទេណាអត់មានទេអញ្ចឹងបន្ទាប់ពី បន្ទាប់ពី take មកហ្នឹងអាហ្នឹងជាអីជា attribute ដែរគេ attribute ចឹងនេះ attribute style ហើយដាក់សញ្ញាស្មើមកមានថ្មិញកណ្ដុរ2នេះហើយខាងក្នុងវាគឺជាតម្លៃរបស់ attribute ហ្នឹងណាគេថាគេនិយាយថា declaration ណាការប្រកាសអីទៅអូខេប៉ុន្តែយើងនិយាយងាយយល់ថាហ្នឹងជាតម្លៃរបស់ style នេះចុះ style attribute នេះចុះតមកទៀតនៅក្នុងហ្នឹងវាមាន property គេហៅ property ណា property នេះ color នេះមិនមែនជាតែដាក់ទេអាហ្នឹងមកពីនាយរបស់គេដែរគេឲ្យមកគឺហៅថា color អញ្ចឹងហ្មងហើយនេះបានពណ៌នេះយើងរើសមានវា suggest ឲ្យណាវាយើងវាយទៅវា load ឲ្យហើយ complete ណានេះប្រើចុច2ណាអញ្ចឹងអានេះជា value របស់ property ជាតម្លៃរបស់ property ហើយអាទាំងអស់ហ្នឹងទាំង property ទាំង value របស់វាហ្នឹងគឺជាតម្លៃរបស់អីរបស់ style ដែលមាននៅក្នុងអីនៅក្នុង take h1 ណាហើយហ្នឹងយើងដាក់មកធ្វើអីយើងដាក់មកដើម្បីកែតម្រូវធាតុនេះពួក style ហ្នឹងហើយនៅក្នុងពេលយើងរៀន CSS ទៅគឺប្រើច្រើនហើយណាយើងនឹងឃើញវាប្រើឥឡូវយើងទៅមើលបងប្អូនគ្នាហើយនិយាយចឹងអាចនឹងវល់ណាអានេះនិយាយពី attribute វាមានច្រើនប្រភេទណាខ្ញុំលើកតែមក color នឹងតិចអាឡាញចុះណាអូខេអញ្ចឹងយើងទៅបើក HTML អូខេខ្ញុំទុកនៅណាចេះបងប្អូនចាំតិចអូខេ teaching web នេះអូខេខ្ញុំបើកនេះមកopen with អូខេចេញនេះអូខេខ្ញុំដាក់មកជាយើងចុះអូខេនេះយើងជាប់ពីវគ្គមុនមកអូខេឥឡូវទៅថាខ្ញុំមានអូខេដាក់ h1 ហើយ h1 មកប្រើ h1 take ខ្ញុំថា learn HTML អូខេចឹងអានេះជាមួយ element នៃមួយធាតុណាអូខេមួយធាតុដែលវាមានបើ take មានបិទ takeចឹងអា style ពួក attribute នេះគឺវានៅក្នុងអាបើនេះអត់នៅក្នុងអាបិទទេណាទីច្រឡំយកមកសរសេរក្នុងអាបិទអត់ទេគឺនៅក្នុងអាបិទហើយត្រូវដក clear មួយមកចាំសរសេរណាបងប្អូនចឹងអី style attribute ហ្នឹងមក attribute អូខេដាក់ value មកវាគឺថាហៅ property color property មកហើយដាក់តម្លៃឲ្យ color ហ្នឹងអី red ចឹងទៅអូខេ fresh ទីពណ៌ហ៎បងក្រហមហ៎ខ្ញុំ comment ចោលសិន yes sorry delete ចោល fresh ដំបងពណ៌ខ្មៅណាឥឡូវយើងហៅវាមកវិញពណ៌អីពណ៌ក្រហមទៅបងប្អូនហេឥឡូវយើងមាន property មួយទៀតយើងដាក់ញ៉ាក្បៀសមួយចាំបាយ property មួយទៀតណាអូខេ background color ចឹងទៅដូចជាមានក្បៀសទេណាខ្ញុំតេស្តចង់ភ្លេចដែរភាសាយើងអត់សូវប្រើទេអាហ្នឹងយូរប្រើម្ដងតែខ្ញុំចង់ឲ្យអ្នកនរគ្នាដឹងដែរ
background color green cái đó black chứ black digital này này ok tem mới ok chạy nhé chân phở semi column là nằm bay khăn về ok chứ là nó cứ bạn đang ai là tôi rồi nó style hay nó color nó cứ nó chia attribute hay còn nói score là chia attribute đó này cái attribute style này nè attribute nó hay về xe nó không ấy nó không là take bát nó nó sẽ không take bát thì hay nó không là attribute style đắng vì miền này vì miền property color property background mình miền tập nắng nè miền cho ra tiền tay riêng tung vậy nó sẽ thời này riêng còn đầy vô lên từ là chia property ấy là chia chia attribute property này nó không sẽ tới cứ trở nên tên này property này việc property này việc property này nó không sẽ chạm bài bán thà là chia property là chia đầm lay bao property là chia style là chia attribute này chạm bài ba lại nằng buồn nó không nghiền sẽ tới cứ vậy chơi một tông property nè ok lúc chúng ta take a line mình tiếp tục về mình take a line property này vì suggest ai mong mong cái này chẳng đi value với miền này cái bởi chỉ keyword mình ok miền ps ok center chẳng viên đằng màu cái đà lại nè refresh ok bên màu cái đà khi màu cái đà center ok chẳng là năng ấy tiếp theo từ năng style hay năng color ok hay đọc thêm bài một xoan trần pt năng dương riêng được nông css thì này bộ năng bị trơn riêng nông css thì bảo thua không đây thì mà lấy có khơi xa này này khơi xa này ok lấy dương chạp làm tè này tới đọc nhé screenshot cho tục tè đấy anh ấy đi chi dương từ xây hỏi này bàn tay hoàn tha dương toàn miền trên cái lại từ cái đá lên này tè lấy những ai tay thua với từ cái đá bạn cái tay thua lên lấy đó đi đi chìm được Merian sao thôi đây này gọi plug muốn đó ok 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 con